ជាសង្គមក្រុមនិងជំនឿសួរប្រិមេតឫតាសនិកជនជាទីក្រុមនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជឿនៅព័ត៌មានកម្សាន្តអ៊ីញរបស់ត្រូវទើ BTV ដែលនេះខ្ញុំអាចណែនាំតែឲ្យលើកយើងមកជំនឿតរតងទៅនឹងសិល្បៈកោសិល្បៈការនេះល្បីល្បីទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្ត Hollywood ល្បីល្បីប័ណ្ណជំនឿដែលជាប់នៅក្នុងតារាង Billboard អ្វីដែលការតែពិសេសទីនេះគឺព្រឹត្តិការណ៍ដែលសំខាន់សំខាន់ទាំងក្នុងនិងក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ព្រមិត្រទស្សនវិកជនជាទីមេត្រីសម្រាប់ព័ត៌មានដំបងដែលនឹងជម្រាបជូនទស្សនវិកជននៅក្នុងថ្ងៃនេះតែម្ដងទន្ទឹងតែនឹងមន្ត្រីក្រសួងពពដ្ឋបានអះអាងថាការអភិរក្សក៏ជាការអភិវឌ្ឍទៅលើវិស័យសិល្បៈគឺត្រូវផ្សារភ្ជាប់ជាមួយនឹងខឿនវប្បធម៌ដូចគ្នា លោកគណនាតារាប័តរដ្ឋលេខាធិការដំណាងនគរបាលក្រុមទន្ទៀងបណ្ឌិតសភាចាឯកឧត្តមលងប៊ូណាសេរីវឌ្ឍរដ្ឋលេខាធិការกระทรวงវប្បធម៌និងវិចិត្រសិល្បៈបានអះអាងថាការអភិរក្សនិងការអភិវឌ្ឍវិស័យសិល្បៈវប្បធម៌គឺត្រូវផ្សារភ្ជាប់ទៅនឹងគុណវប្បធម៌ប្របីនៃបន្តមកពីបព្វបុរៈដូនតាយើងដែលឆ្លាក់បញ្ចាំងឲ្យឃើញនៅព័រសម្បុលអតសញ្ញាណនិងប្រលឹងជាតិការថ្លៃរបស់ឯកឧត្តមយ៉ាងដូចនេះនៅក្នុងពិធីសិក្ខាសាលាពីគ្រូយបល លើសេចក្តីប្រៀងប្រកាសដ៏ពិការគ្រប់គ្រងនឹងលើកស្ទួយសិល្បៈទស្សនវិជ្ជារយៈពេល2ថ្ងៃចាប់ពីថ្ងៃទី13ដល់ថ្ងៃទី14ខែតាឡាឆ្នាំ2020រៀបចំដោយនាយកដ្ឋាននីតិកម្មនៃกระทรวงវប្បធម៌និងវិចិត្រសិល្បៈឯកឧត្តមបានបន្តទៀតថាជាទស្សនៈវិស័យទៅថ្ងៃអនាគតកាអភិវឌ្ឍវិស័យសិល្បៈវប្បធម៌ត្រូវផ្អែកទៅលើឃឿនវប្បធម៌បុរាណនិងប្របិនៃប៉ុន្តែត្រូវមានភាពជឿនលឿនស្របតាមពីស្លោកថា បរានមិនយឺតដំណើបមិនបរទេដូចនេះกระทรวงវប្បធម៌និងវិចិត្រសិល្បៈក្រោមការដឹកនាំរបស់លោកជំទាវបណ្ឌិតសភាចាភឿនសកខណាតែងតែយកចិត្តទុកដាក់អនុវត្តភារកិច្ចដោយការទទួលខុសត្រូវក្នុងការប្រមូលគៀងគូននិងសហការយ៉ាងជិតស្និទ្ធជាមួយនឹងបណ្ដាដៃគូអភិវឌ្ឍន៍ក្នុងវិស័យអក្សរសិល្ប៍ដែលកំពុងតែប្រតិបត្តិលើវិស័យសិល្បៈវប្បធម៌ឲ្យចូលរួមអភិរក្ស នឹងលើកដំកើងបេតិកភណ្ឌបពធអរូបិយរបស់ជាតិស្របតាមគលការច្បាស់លាស់គឺរដ្ឋគ្រប់គ្រងដៃគូឯកជនជាអ្នកអនុវត្តមានន័យថារដ្ឋគឺជាអ្នកគ្រប់គ្រងផ្នែកច្បាប់ផ្នែកជំនាញទទួលខុសត្រូវលើកបួនខ្នាតរចនាប័ត្រការពង្រឹងអត្តសញ្ញាណជាតិឯដៃគូឯកជនគឺជាអ្នកអនុវត្តដែលផ្ទាល់ ជាអ្នកស្វែងរោគប្រកបតុនអភិវឌ្ឍនឹងជួយបំពេញនៅកណ្ឡែងខ្វះចន្លោះដែលរដ្ឋមិនទាន់បានអនុវត្តពេញលេញបើតាមឯកឧត្តមធៀងវណ្ដារងនិងឯកឧត្តមចម្រើនវណ្ថាដែលបានដឹកនាំតាក់តែងសិក្ដីព្រៀងប្រកាសស្ដីពីការគ្រប់គ្រងនិងលើកស្ទួយសិល្បៈទស្សនវិជ្ជានេះបានឯកដឹកថា ការធ្វើសេចក្តីប្រកាសនេះឡើងគឺដើម្បីផ្តល់នៅផលប្រយោជន៍ជូនទៅដល់សិល្បករសិល្បករនីក្នុងការសម្តែងកន្លងមកសិល្បករសិល្បករករនីរបស់យើងមានការវិវិតជាមួយនឹងថកែករណីនៅខេត្តសិមរាបដែលសមាគមស្ម័យអង្គគាត់គ្រប់គ្រងសិល្បៈឲ្យមានចំនួនតាំងពីពេលមកនេះការសម្តែងនឹងប្រឧបធម្ម ហើយ DB ទៀតយើងទាំងគ្នាចាំហើយនៅឆ្នាំ2019ថ្ងៃ6ថ្ងៃ6ឬថ្ងៃ3ខ្ញុំសំតុះដែលសំដាយលោកបានព្រះសាស្ត្រកាក្រមមួយក្រមគាត់នាំសិល្បៈទៅសំដាយនៅក្រៅប្រទេសហើយទៅជើសំដាយនៅខាងក្រៅនៃលោកគ្រូសលម្នាក់ហើយវាធ្វើឲ្យមានប៉ះពាល់ដល់កសិកម្មដល់កសិកម្មឧប នៃសិល្បៈបុរាណរបស់ខ្មែរអញ្ចឹងអឺសេចក្តីប្រកាសនេះគឺឆ្លោយតបទៅអវ័យដែលជាការខ្វះខាតកន្លងមកហើយនេះហើយដើម្បីឲ្យរក្សាបាននៅទម្រងសិល្បៈនិងដើម្បីលើកស្ទួយសិល្បៈវប្បធម៌ជាតិពិសេសយើងរក្សាបាននៅអត្ថប្រយោជន៍របស់សិល្បៈកនឹងនយោជៈទើបយើងរៀបចំប្រកាសនេះឡើងដើម្បីការពារដើម្បីលើកស្ទួយសិល្បៈជាតិ ក៏ឲ្យវាមានការប្រែខ្លាយដូចឯដំបានលើកឡើងអញ្ចឹងវាមានបញ្ហាប្រឈមមួយចំនួនដែលតេកតងនឹងការមិនយល់ពិសលបៈហើយយោសលបៈយោទៅសំដែងដោយខុសពីតម្រងដើមម្យ៉ាងទៀតជាងឃើញផលប៉ះពាល់មួយចំនួនអធិប្រយោជន៍ទៅលើអធិប្រយោជន៍រវាងនិយោជកនិងនិយោជកនៅដើកឡងមកយើងតែងមក ប្រជុំដោះស្រាយជាបន្តបតបជាមួយគ្នានេះផងដែរលោកកាងបូរ៉ាមីដែលជាប្រធានយុគថានីតិកម្មគឺបានស្នើសមសិក្ខាកាមទាំងអស់ជួយបំពេញនៅភាពគ្រប់ជ្រុងជ្រោយលើសេចក្តីព្រៀងប្រកាសនេះក្នុងគោលបំណងធានាបាននៅការអនុវត្តប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់ ក្នុងនៃនេះគឺបទបញ្ញត្តិដែលចែងនៅក្នុងសេចក្តីព្រៀងប្រកាសនេះបានឆ្លើយតបយ៉ាងពេញលេញដើម្បីកំណត់ពីសមត្ថភាពគ្រប់គ្រងការបណ្ដំបណ្ដាលជាការបង្កើតស្ថាប័ននៃសិល្បៈទស្សនីយភាពនិងកិច្ចការពៀផលប្រយោជន៍របស់អ្នកសិល្បៈតាមរយៈកិច្ចសន្យាជាការបัฒนาនៅពេលដែលលិខិតបទដ្ឋានកត្យុទ្ធទាំងនេះចូលជាធរមានការត뚜បាននៃការសម្របសម្រួលជ្រុំជ្រែកនិងកិច្ចការពៀដោយกระทรวงវប្បធម៌ នឹងស្ថាប័នពាក់ព័ន្ធផ្សេងទៀតលើលក្ខខណ្ឌការងារសិទ្ធិតួបាននៅអត្ថប្រយោជន៍ថែទាំសុខភាពពីរីទធាភិបាលសិទ្ធិឈប់សម្រាកពីការងារក្នុងករណីចាំបាច់ដែលកំណត់ដោយច្បាប់រដ្ឋនិងអត្ថប្រយោជន៍ជាច្រើនទៀតដែលមានបញ្ញតិក្នុងប្រកាសនេះខ្ញុំជាតំណាងនាងខ្ញុំសូមប្រកាសត្រង់ៗការបំពេញតបតាការបង្កើតស្ថាប័នតាមសព្វឧសនីមានឯកសារបំខំតាមប្រតិបត្តិនោះ